Some drummers up. Lucro bong bong din okay. Nhom chimo Craig. Nhom Moby Australia. Nhom ban Bruno Soccermai. Môi Việt Nam háo nhom. Môi Việt Nam Jing. Nhom miền Brabun Bi Bai. Gone Bi Bai. Nhom gone Rian no Sala. Môi on tiệt Brabun nhom Rian no Sala die, but not Sala don't need gone. Okay. Let's pray. Heavenly Father, give us faith to receive your word. Give us understanding to know what it means. And give us the will to put it into practice. We ask this through Jesus Christ our Lord. Amen. 26 years ago, Phnom Penh Bible School began. 26 years on, Phnom Penh Bible School is still going. And so this year marks 26 years that Phnom Penh Bible School has been preparing God's workers for Cambodia. So today is an anniversary, the 26th anniversary of this school. Now, every year my one wife, and I, every year we go out on our wedding anniversary. We go out to celebrate another year of being married. I really look forward to these dinners, not just because we eat, but also because of the things we talk about. Over dinner we do two things. We talk about the year before, we look back over the last year. We also look forward at the year ahead. So each year we look back and we look forward. And so that's what we're going to do today on this anniversary day. We're not going to talk about our marriage, that's for another time. Instead, we'll look back over the last 26 years and think ahead as well. So on this anniversary day of Phnom Penh Bible School, we'll look back and we'll look forward. Now, unfortunately, although I may look old, I haven't been in this school for 26 years. I don't know much about the history in detail, and I also can't predict the future. So how should we look back and forward on this anniversary day? As God speaks through His Word, today He'll show us how to look forward and look back, how to think and feel about the last 26 years, and also how to move on into this next year.
So in order to do that, look backward and forward, we'll turn our attention to Luke 5. បាទចង់ឲ្យបងប្អូនព្យាយាមមើលវាទៅនឹងអ្វីដែលកើតនៅខាងក្រោយនិងអ្វីនៅខាងមុខឥឡូវយើងមើលវានៅក្នុងព្រះគម្ពីរលូកាចំពោះ5វិញ In Luke 5 we witness Jesus calling his first disciples, and this is the one task, making disciples. បាទនៅក្នុងលូកាចំពោះ5យើងឃើញថាព្រះយេស៊ូវកំពុងតែត្រាស់ហៅពុទ្ធសាសនរបស់ផងព្រះអង្គហើយនេះគឺជាកិច្ចការមួយនៃការបង្កើតសិស្ស But in Luke 5, for this one task, there are two roles. ប៉ុន្តែនៅក្នុងលូកាចំពោះ5នេះគឺក្នុងកិច្ចការមួយគឺមានក្នុងនោះគឺមានលក្ខណៈពីរប្រភេទផ្សេងគ្នា One role is the disciple maker, and the other role is the disciple and disciple maker. បាទតួនាទីទី1នោះគឺអ្នកបង្កើតសិស្សហើយតួនាទីមួយទៀតនោះគឺជាសិស្ស Two roles, both important but both different. តួនាទីទាំងពីរនេះគឺវាមានលក្ខណៈផ្សេងពីគ្នាប៉ុន្តែតួនាទីទាំងពីរនេះគឺវាសំខាន់ដូចគ្នា So let's dive into the story, and the story begins with Jesus' teaching. ហើយយើងមើលនៅក្នុងសាច់រឿងនេះវិញក្នុងសាច់រឿងនេះគឺឃើញថាចាប់ផ្ដើមដោយព្រះយេស៊ូវកំពុងតែបង្រៀន Jesus is teaching at the lake, and people are crowding around him. បាទគឺព្រះយេស៊ូវគឺនៅឯសមុទ្រហើយមនុស្សគេបានចោមរោមព្រះអង្គ They want to be near him, they want to hear his teaching, and so they push closer to it, closer and closer to Jesus. ពួកគេចង់មកក្បែរទ្រង់ពួកគេចង់ស្ដាប់សេចក្តីបង្រៀនរបស់ព្រះអង្គដូច្នេះពួកគេដូចជាប្រជិតគ្នាមកឯព្រះអង្គកាន់តែគៀកទៅ It starts getting crowded. As they move closer, Jesus moves closer to the water behind him. ឃើញថាវងមនុស្សចាប់ផ្ដើមមានទីច្រើនមែនតើហើយដូច្នេះពួកគេកាន់តែមកគៀកនឹងព្រះអង្គហើយព្រះអង្គក៏កាន់តែមកគៀកទៅនឹងទឹកវិញ I assume it gets so close that they almost push him into the water. That's how close they are. ពួកគេមកទៅដូចជាហាក់បីដូចជារួញព្រះអង្គចូលក្នុងទឹកអញ្ចឹងមើលទៅ Thankfully, there are boats nearby. តែដំណើរល្អបាទមានទូកនៅក្បែរនោះ And in verse 2, here's where the fishermen are first introduced. បាទនៅកន្លែងនេះគឺជាកន្លែងរបស់អ្នកនេសាទដែលយើងបានឃើញដំបូងហើយនៅក្នុងខ2 They're finished fishing from the night before because they're cleaning their nets now. They're all done. បាទពួកគេបាននេសាទរួចរាល់ហើយឥឡូវនេះគឺពួកគេកំពុងតែលាងអួតរបស់ពួកគេ Here's where we meet Simon, who's also called Peter. And because he's called both in this story, to save confusion, I'm just going to call him Peter from now on. បាទយើងឃើញថាកន្លែងនេះគឺយើងជួបលោកស៊ីម៉ូនដំបូងគេហើយបន្ទាប់មកគឺឈ្មោះគាត់ត្រូវបានផ្លាស់ប្ដូរថាជាលោកពេត្រុសវិញប៉ុន្តែយើងចាប់ផ្ដើមហៅឈ្មោះគាត់ថាជាលោកពេត្រុសតែម្ដងទៅកុំឲ្យច្រឡំទោះបីជានៅក្នុងសារនេះគឺនិយាយទៅថាគាត់ឈ្មោះជាស៊ីម៉ូនក៏ដោយ So Peter's boat is nearby, and Jesus decides to use it. He gets into the boat, pulls out a little bit, and then continues to teach the crowd. បាទទូករបស់លោកពេត្រុសនៅក្បែរហ្នឹងអញ្ចឹងព្រះអង្គក៏សម្រេចបន្ទៃថានឹងប្រើវាហើយព្រះអង្គក៏បានយាងគុំលើទូកហើយបានចេញទៅជ្រើបន្តិចដើម្បីបន្តការបង្រៀនដល់មនុស្ស In verse 4, we see Jesus finish one lot of teaching. ជាឃើញថានៅក្នុងខ4គឺព្រះយេស៊ូវគ្រីស្ទបានបង្រៀនមេរៀនគ្រប់យ៉ាងរួចរាល់ហើយ Having finished teaching the crowds, he'll now turn and teach Peter. បាទព្រះអង្គបានបង្រៀនវងមនុស្សរួចរាល់ហើយប៉ុន្តែពេលនេះគឺព្រះអង្គបានជាមកបង្រៀនលោកពេត្រុសវិញ Peter gets his first lesson, one of many, and it's a powerful one at that. លោកពេត្រុសគាត់បានទទួលមេរៀនមួយក្នុងចំណោមមេរៀនជាច្រើនហើយជាមេរៀនមួយដែលមានអំណាចជាស្តាមែនទែនពួកគាត់ Peter's first lesson is learning who Jesus is. មេរៀនដំបូងរបស់លោកពេត្រុសនោះគឺថាតើព្រះយេស៊ូវគឺជាអ្នកណា So Jesus says to Peter in verse 4, put out into deep water, let down the nets for a catch. បាទហើយដូចជានៅក្នុងខ4លោកពេត្រុសបាននិយាយទៅព្រះយេស៊ូវបានមានបន្ទូលទៅពេត្រុសថាចូលចេញទៅជ្រើបន្តិចហើយទម្លាក់អួតចុះ Now this seems ridiculous to Peter, and he's probably thinking like, what? What's he doing? He's tried this all night. He's spent all the last night working. He's worked hard and he's caught nothing. យើងឃើញថាការនេះមើលទៅដូចជាហាក់បីដូចជាធ្វើអស់សម្រាប់បន្តិចជាមួយលោកពេត្រុសគាត់គ្រាន់តែព្យាយាមធ្វើតាមព្រះយេស៊ូវតែប៉ុណ្ណោះព្រោះគាត់ចំណាយពេលពេញមួយយប់ក្នុងការនេសាទហើយប៉ុន្តែការនេសាទរបស់គាត់ផលគឺអត់ចាប់បានអីទាំងអស់ Sometimes Jesus calls us to fish where we think there are no fish. ជួនកាលព្រះយេស៊ូវបានត្រាស់ហៅយើងឲ្យទៅនេសាទត្រីនៅកន្លែងដែលយើងគិតថាកន្លែងនោះមានត្រីទេ
Sometimes Jesus calls us to fish in the place that we've failed to catch fish. ជួនកាលយេស៊ូវបានហៅយើងទៅនេសាទត្រីនៅកន្លែងដែលយើងធ្លាប់បរាជ័យក្នុងការនេសាទត្រីម្ដងរួចមកហើយ Faced with what we think we should do and what Jesus calls us to do, we listen to him and not ourselves. ទទួលស្គាល់អ្វីដែលយើងគិតអ្វីដែលយើងគួរធ្វើហើយអ្វីដែលព្រះយេស៊ូវទ្រង់ត្រាស់ហៅយើងត្រូវស្ដាប់តាមយើងមិនស្ដាប់តាមអារម្មណ៍របស់យើងខ្លួនឯងនោះទេ A disciple is one who distrusts themselves and trusts Jesus' word. សិស្សនោះគឺជាសិស្សគឺមិនត្រូវស្ដាប់តាមខ្លួនឯងទេប៉ុន្តែស្ដាប់តាមព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទ It's not about what we think, it's about what Jesus says. មិនមែនអ្វីដែលយើងគិតទេប៉ុន្តែគឺធ្វើតាមអ្វីដែលព្រះយេស៊ូវទ្រង់មានបន្ទូល So Peter can't see the reason behind Jesus' command to do this, but who does he listen to? ពេត្រុសមើលទៅគាត់អត់បានឃើញពីហេតុផលណាមួយដែលព្រះអង្គបង្កប់នោះទេប៉ុន្តែគាត់ស្ម័គ្រចិត្តធ្វើវា In verse 5, Peter continues, Master, we've worked hard all night and haven't caught anything, but because you say so, I will let down the nets. បាទដូចនៅក្នុងខ5បាននិយាយថាព្រោះព្រះអង្គមានបន្ទូលយ៉ាងដូចនេះហើយទុំគុំនឹងធ្វើតាមទុំគុំនឹងទម្លាក់សំណាញ់ទម្លាក់ពួននឹងតាមពីព្រះអង្គ When faced with what we think is right and Jesus' command, it is Jesus who we are to listen to and not ourselves. នៅពេលដែលយើងទទួលស្គាល់ថាអ្វីយើងគិតហើយអ្វីដែលព្រះអង្គទ្រង់បង្គាប់នេះគឺជាអ្វីដែលយើងត្រូវស្ដាប់តាមយេស៊ូវមិនមែនយើងស្ដាប់តាមខ្លួនឯងទេ And look what happens when we listen to Jesus. Look how fruitful Jesus' word is, how powerful it is. ហើយមើលតើមានអ្វីកើតឡើងនៅពេលដែលយើងស្ដាប់តាមព្រះបន្ទូលរបស់ព្រះយេស៊ូវហើយតើព្រះបន្ទូលរបស់ព្រះអង្គបង្កើតផលផ្លាស់យ៉ាងដូចម្ដេចហើយមានអំណាចចេស្តាយ៉ាងដូចម្ដេច In verse 6, the nets begin to break, there's so much fish. In verse 7, they call over other boats, and even those boats begin to sink. There's just so much fish. យើងឃើញថានៅក្នុងខ6យើងឃើញថាសំណាញ់នោះគឺចាប់ផ្ដើមរហែកហើយដោយសារតែមានត្រីជាប់ច្រើនពេកហើយនៅខ7គឺពួកគេត្រូវការទូកផ្សេងទៀតដើម្បីឲ្យមកជួយហើយទោះបីជាទូកផ្សេងទៀតមកជួយក៏ដោយប៉ុន្តែទូកទាំងអស់នោះបានពៀបដោយសារតែមានត្រីច្រើនពេកជាប់ត្រីច្រើនពេក Jesus' word is powerful, it bears fruit. It reminds me of the parable of the soul. When the seed falls on good soil, it produces a crop, a harvest, 100 times fold. ព្រះបន្ទូលរបស់ព្រះយេស៊ូវគឺបង្កើតផលផ្លែគឺមានអំណាចហើយធ្វើឲ្យខ្ញុំរំលឹកដល់ខ្ញុំទៅនឹងរឿងព្រីប្រដូចនៃអ្នកព្រោះពូជហើយឃើញថាគ្រាប់ពូជដែលល្អគ្រាប់ពូជបានធ្លាក់ទៅលើដីដែលល្អនោះគឺវាបានបង្កើតផលផ្លែយ៉ាងសន្ធឹកសន្ធាប់មួយជា100 Jesus' word is powerful. It bears fruit, it catches fish. ព្រះបន្ទូលរបស់ព្រះយេស៊ូវគឺមានអំណាចបង្កើតផលផ្លែហើយអាចចាប់បានត្រី Now we live in a world where we're bombarded with words all the time. បាទយើងរស់នៅក្នុងពិភពលោកគឺមានពាក្យពេចន៍ជាច្រើនណាស់ចូលមកយើងទាំងអស់គ្នាពេលខ្លះជារៀងរាល់ថ្ងៃពេញមួយថ្ងៃហើយយើងត្រូវបានបំផ្លាញដោយសារពាក្យពេចន៍ទាំងអស់នោះ Words come from Facebook, politicians, news, celebrities, our friends and families. So many words come at us and they all have claims to be powerful, true, good. ពាក្យពេចន៍ទាំងអស់នោះវាចូលវាមកកាន់យើងតាមរយៈ Facebook តាមរយៈគូតារាល្បីៗឬក៏តាមរយៈអ្នកនយោបាយតាមរយៈកាសែតឬក៏តាមរយៈព័ត៌មានថ្មីឬក៏ពាក្យពេចន៍ទាំងអស់នោះមកកាន់យើងតាមរយៈមិត្តភ័ក្តិឬក៏ក្រុមគ្រួសាររបស់យើងហើយយើងត្រូវបានបំផ្លាញដោយពាក្យពេចន៍ទាំងអស់នោះហើយពួកគេប្រកាសថាពាក្យពេចន៍ទាំងអស់នោះគឺជាពាក្យពិតពាក្យដែលល្អពាក្យដែលគួរស្ដាប់តាម But there is one word that is truly powerful, truly good. Jesus' word is powerful and it catches fish. បាទប៉ុន្តែនៅទីនេះទើបជាព្រះបន្ទូលដ៏ពិតប្រាកដព្រះបន្ទូលដែលល្អឥតខ្ចោះព្រះបន្ទូលរបស់ព្រះអង្គគឺមានអំណាចវិជាស្តាបង្កើតផលផ្លែហើយអាចចាប់បានត្រី The psalmist in Psalm 29 speaks of this powerful word. បាទហើយនៅរកបង្កើតចំពោះ29ក៏បានបង្ហាញអំពីថាព្រះបន្ទូលព្រះអង្គគឺមានអំណាចវិជាស្តាផងដែរ Psalm 29. The voice of the Lord strikes with flashes of lightning. The voice of the Lord shakes the desert. The voice of the Lord twists the oaks and strips the forest bare, and in his temple all cry glory. រកបង្កើតចំពោះ29បានចែកថាព្រះសូរសៀងនៃព្រះយេហូវ៉ាធ្វើឲ្យបណ្ដាភ្លើងបានផុសឡើងព្រះសូរសៀងរបស់ព្រះយេហូវ៉ាធ្វើឲ្យទីរហោស្ថានញាប់កក្រើកព្រះយេហូវ៉ាទ្រង់អង្រួតទីរហោស្ថានកាដេសព្រះសូរសៀងរបស់ព្រះយេហូវ៉ាធ្វើឲ្យក្តាន់ញីសម្រាលកូនគោជំរុះស្លឹកឈើនៅព្រៃអស់រលីង The
ហើយនៅក្នុងព្រះវិហារនៃទ្រង់នោះសពសារពើគោបន្លឺឡើងថាសិរីសួស្ដី Jesus' word is powerful. It catches fish. បាទព្រះបន្ទូលរបស់ព្រះយេស៊ូវគឺមានអំណាចគឺអាចចាប់បានត្រី The story continues in verse 8. When Simon Peter saw this, he fell at Jesus' knees and said, "Go away from me, Lord. I am a sinful man." បាទសាច់រឿងនេះគឺបន្តនៅក្នុងខ8ទៀតដោយលោកពេត្រុសគាត់បានឃើញការទាំងអស់នោះហើយគាត់បានលុតជង្គង់ហើយគាត់បាននិយាយថាព្រះអង្គអើយសូមយើងចេញពីទុំគុំទៅទុំគុំជាមនុស្សមានបាប Peter has just seen this miracle, all the fish, and faced with all this fish, faced with Jesus' powerful words, his response, like the psalmist in Psalm 29, is to cry out, "Glory to." បាទលោកពេត្រុសគាត់បានឃើញការអស្ចារ្យហើយគាត់បានទទួលស្គាល់ចំពោះត្រីដ៏ច្រើននោះហើយគាត់ក៏បានទទួលស្គាល់ចំពោះអំណាចវិជ្ជស្តានៃព្រះបន្ទូលរបស់ព្រះយេស៊ូវហើយគាត់ឆ្លើយតបដូចនៅក្នុងកាន29ដែរគឺគាត់ឆ្លើយតបដោយបន្លឺឡើងពីសេរីល្អបំផុសព្រះអង្គ Peter falls down exclaiming at Jesus' feet, "Away from me, Lord. I'm a sinner." ពេត្រុសគាត់បានអោនចុះលុតចុះហើយគាត់បាននិយាយថាព្រះអង្គឲ្យសំថយចេញពីទុំគុំទៅទុំគុំគឺជាមនុស្សមានបាប Peter has just learned about Jesus' powerful word, but he also begins to see who he is himself, a sinner. ពីឃើញថាលោកពេត្រុសគាត់ចាប់ដើមរៀនពីអំណាចវិជ្ជស្តានៃព្រះបន្ទូលព្រះអង្គហើយគាត់ក៏ចាប់ដើមស្គាល់ថាតើព្រះយេស៊ូវគឺជានរណា In the presence of glory, in the presence of Jesus, we see our sin. នៅក្នុងប្រវត្តិមាននៃសេរីល្អនៅក្នុងប្រវត្តិមាននៃព្រះយេស៊ូវយើងឃើញថាយើងគឺជាមនុស្សមានបាប But Jesus' word isn't just powerful at showing us our sin. ប៉ុន្តែព្រះបន្ទូលដ៏មានអំណាចរបស់ព្រះអង្គមិនគ្រាន់តែបង្ហាញថាមានអំណាចប៉ុណ្ណោះទេហើយមិនគ្រាន់តែបង្ហាញថាយើងជាមនុស្សមានបាបតែប៉ុណ្ណោះទេ He doesn't just show us our sin and then leave us in our sin. He's so powerful that his word lifts us out of our sin. បាទព្រះអង្គមិនគ្រាន់តែបង្ហាញថាយើងជាមនុស្សមានបាបហើយទុកយើងឲ្យនៅក្នុងអំពើបាបចោលនោះទេប៉ុន្តែព្រះបន្ទូលព្រះអង្គមានអំណាចព្រះបន្ទូលព្រះអង្គបានលើកយើងឡើងហើយលើកយើងឡើងចេញពីអំពើបាបរបស់យើង We see this in the story because Jesus doesn't leave Peter at his feet. He speaks to him, and in that speaking, he lifts him up. យើងឃើញថាលោកព្រះយេស៊ូវមិនគ្រាន់តែឲ្យពេត្រុសជាលើកឲ្យនៅទៀតប្របាទទារបស់ព្រះអង្គប៉ុណ្ណោះទេប៉ុន្តែព្រះអង្គបានលើកលោកពេត្រុសឡើងហើយបានមានបន្ទូលទៅកាន់ពេត្រុស Jesus' words to Peter in verse 10, "Don't be afraid. From now on, you will fish for people." គឺជាព្រះបន្ទូលព្រះអង្គនៅខ10បានមានបន្ទូលទៅពេត្រុសថាកុំឲ្យខ្លាចឡើយពីពេលនេះទៅអ្នកនឹងនេសាទមនុស្សវិញ Jesus' words not only condemn us as sinners, but save us from that sin too. ព្រះបន្ទូលព្រះអង្គមិនមែនគ្រាន់តែជំនុំជម្រះយើងតែប៉ុណ្ណោះទេប៉ុន្តែគួរជួយសង្គ្រោះយើងផងដែរ We're crucified with Jesus, like falling at Peter's feet, but then we're raised with Jesus as well. យើងបានជាប់ឆ្កាងជាមួយនឹងអង្គយេស៊ូវគ្រីស្ទហើយបន្ទាប់មកយើងបានលើកឡើងឲ្យមានជីវិតជាមួយនឹងព្រះអង្គដែរ Peter falls at Jesus' feet, an act of death. But with Jesus' words, Jesus raises Peter, resurrection, from death to life. នៅក្នុងសាច់រឿងនេះយើងឃើញថាលោកពេត្រុសគាត់បានអោនចុះគឺបង្ហាញពីសកម្មភាពមួយបង្ហាញថាជាស្អីស្លាប់ហើយព្រះយេស៊ូវបានលើកគាត់ឡើងនេះបង្ហាញពីការរស់ឡើងវិញគឺចេញពីសេចក្តីស្លាប់ទៅឯកន្លែងមានជីវិត No longer will you fish for fish. No longer will you fail to find fish. Instead, you will fish for people. អ្នកនឹងមិននេសាទត្រីទៀតទេហើយអ្នកនឹងមិនបរាជ័យក្នុងការនេសាទត្រីទៀតទេប៉ុន្តែពីពេលនេះទៅអ្នកនឹងនេសាទមនុស្សវិញ On his own, Peter couldn't catch any fish. And even with Jesus, he's no longer going to catch the fish. Instead, he'll catch people. បាទពីឃើញថាមើលតាមសមត្ថភាពលោកពេត្រុសនោះគាត់សូម្បីតែត្រីក៏មិនអាចចាប់បានដែរប៉ុន្តែដោយសារព្រះយេស៊ូវគាត់នឹងមិននេសាទត្រីទៀតទេគាត់នឹងទៅនេសាទមនុស្សវិញ Peter goes from a failed fisherman to fishing for people. គឺចេញពីអ្នកនេសាទដែលបរាជ័យទៅហើយទៅនេសាទមនុស្សវិញ But what we must see from this story is that who is it that makes disciples? តើយើងឃើញអ្វីនៅក្នុងសាច់រឿងនេះតើអ្នកណាគឺជាអ្នកបង្កើតសិស្ស On his own, Peter can't catch fish, but at Jesus' word, he's going to catch people instead. បើតាមតែសមត្ថភាពលោកពេត្រុសនោះគាត់មិនអាចរកចាប់ត្រីបានទេប៉ុន្តែព្រះយេស៊ូវបានឲ្យគាត់
ទៅនេសាទមនុស្សវិញ Jesus is the disciple maker. He calls the first disciples, and he's the one who will catch further disciples as well. ព្រះយេស៊ូវគឺជាអ្នកបង្កើតសិស្សហើយព្រះអង្គគោបង្កើតសិស្សហើយឲ្យសិស្សនោះទៅបង្កើតសិស្សផ្សេងៗទៀត His words in verse 10, from now on you will fish for people, are a promise. He called the first disciples, he'll catch the rest. He'll finish what he started. ដូច្នេះនៅក្នុងខ10បាននិយាយថាពីពេលនេះទៅអ្នកនឹងទៅនេសាទមនុស្សវិញគឺនេះគឺជាសេចក្តីសន្យាព្រះទ្រង់បានត្រាស់ហៅពុស្វៈដំបងដើម្បីឲ្យពួកគេព្រះទ្រង់បានត្រាស់ហៅពុស្វៈដំបងហើយព្រះអង្គនឹងចាប់អ្វីនឹងឈោងចាប់អ្វីដែលនៅសល់ហើយព្រះអង្គនឹងបំពេញចំពោះអ្វីដែលព្រះអង្គបានចាប់ផ្ដើម So Jesus is the disciple maker, and this is the first role in the story. ព្រះយេស៊ូវគឺជាអ្នកបង្កើតសិស្សហើយនេះគឺជាតួនាទីទី1នៅក្នុងសាច់រឿងនេះ But there's a second role. ប៉ុន្តែចំពោះតួនាទីទី2វិញ Jesus doesn't say to Peter when they're catching fish, "Oh, step aside, Peter. I'll do this. You obviously can't do it." He uses Peter. ព្រះយេស៊ូវមិនបានមានបន្ទូលថាពេត្រុសចេញទៅទុកខ្ញុំអ្នកធ្វើការនេះវិញអត់ទេព្រះយេស៊ូវទ្រង់បានប្រើពេត្រុសវិញ In verse 4, does Jesus reach over and say, "Oh, Peter, don't worry about this," like a parent taking over from a child? No, Jesus gets Peter to catch the fish. បាទដូចជានៅក្នុងខ4តើព្រះយេស៊ូវបានយាងទៅឲ្យយកសំណាញ់យកអួនហ្នឹងមកធ្វើឲ្យថាពេត្រុសបាច់ធ្វើទុកខ្ញុំធ្វើវិញហើយគឺជាពុកម្ដាយបានដេញកូនកុំឲ្យធ្វើកិច្ចការមួយអញ្ចឹងប៉ុន្តែនេះអត់ទេគឺព្រះយេស៊ូវគ្រីស្ទបានប្រើលោកពេត្រុសឲ្យធ្វើទៀត And Jesus gets Peter to catch people, disciples as well. ហើយព្រះយេស៊ូវបានប្រើពេត្រុសឲ្យទៅបង្កើតសិស្សឲ្យឈោងចាប់សិស្សផ្សេងទៀត Jesus uses Peter, and so we see two roles in making disciples: the disciple maker and the disciple. ហើយយើងឃើញថាទីនេះមានពីរផ្នែកគឺទី1គឺអ្នកបង្កើតសិស្សហើយមួយទៀតគឺជាសិស្ស Both roles are needed, but both are different. បាទអ្នកបង្កើតសិស្សហើយនិងសិស្សគឺសំខាន់ដូចគ្នាប៉ុន្តែមានលក្ខណៈផ្សេងពីគ្នា Like the Khmer proverb, curved wood makes the spine of a wheel, but straight wood makes the spokes. And it sounds much better in Khmer too. បាទដូចជាសុភាសិតខ្មែរមួយបានពោលយ៉ាងលយថាឈើវិញធ្វើខ្នងឈើត្រង់ធ្វើកាំ In the one wheel, two rolls, the spine and the spokes. បាទនៅក្នុងកងមួយគឺមានទូរទស្សន៍ពីរខាងនោះគឺមានកាំហើយនិងខ្នង Both are different and both are important. ទាំងខ្នងនិងកាំគឺមានលក្ខណៈផ្សេងគ្នាប៉ុន្តែទាំងពីរនោះគឺវាសំខាន់ដូចគ្នា If you don't have the spikes or the spine or the spokes, the wheel doesn't work. បើសិនជាបងប្អូនអត់មានខ្នងឬក៏កាំទេអញ្ចឹងកងទាំងមូលហ្នឹងគឺអត់អាចដំណើរការបានទេ But also the rolls are not interchangeable. The spine can't be the spokes and the spokes can't be the spine. បាទហើយទូរទស្សន៍ទាំងពីរនេះក៏មិនអាចជំនួសគ្នាបានដែរកងមិនអាចដើរតួនាទីជំនួសខ្នងហើយខ្នងក៏មិនអាចដើរតួនាទីជំនួសកាំបានដែរ Two different roles but both important. បាទទាំងពីរនេះគឺមានលក្ខណៈសំខាន់ដូចគ្នាប៉ុន្តែវាមានលក្ខណៈផ្សេងពីគ្នា So if Jesus is the disciple maker, then what is a disciple to do? What's the disciple's role? បើសិនជាព្រះអង្គជាអ្នកបង្កើតសិស្សអញ្ចឹងតើសិស្សមានតើសិស្សត្រូវធ្វើអ្វីតើសិស្សមានតួនាទីអ្វី If Jesus is the spine, what are the spokes to do? បើសិនជាព្រះយេស៊ូវគឺជាខ្នងអញ្ចឹងតើកម្មត្រូវធ្វើអ្វី In the story, we see Peter doing two things. នៅក្នុងសាច់រឿងនេះយើងឃើញថាលោកពេត្រុសបានធ្វើការពីរយ៉ាង Peter fails and he follows. And so a disciple fails and follows. ពេត្រុសគាត់បានបរាជ័យហើយបានដើរតាមគឺជាសិស្សដែលបរាជ័យហើយដើរតាម When the story begins, has Jesus caught any fish? Some? A few? None. តែនៅពេលដែលសាច់រឿងបានចាប់ផ្ដើមឡើងតើពេត្រុសបានចាប់ត្រីបានអត់ចាប់ត្រីបានខ្លះទី3អត់ទេអត់ចាប់ត្រីបានទេ He's finished fishing. He's cleaning his net. He's caught nothing. He's failed. គាត់បាននេសាទដូចរាល់ហើយគាត់អត់ចាប់បានអីទាំងអស់ឥឡូវនេះគាត់កំពុងតែលាងសំណាញ់របស់គាត់ជាអ្នកនេសាទដែលបរាជ័យ What we see is that Jesus doesn't go to the fisherman who has just caught 100 fish last night. He doesn't go to the success story. បាទយើងឃើញថាព្រះយេស៊ូវមិនបានយាងទៅកាន់អ្នកដែលនេសាទបានត្រីរាប់រយក្បាលកាលពីជាមួយនោះទេហើយព្រះយេស៊ូវក៏មិនបានយាងទៅកាន់អ្នកដែលជោគជ័យនោះដែរ He doesn't call the powerful, he goes to the failure.
ព្រះអង្គមិនយឺតទៅកាន់អ្នកដែលមានអំណាចឯគូអ្នកដែលជោគជ័យប៉ុន្តែព្រះអង្គយឺតទៅកាន់អ្នកដែលបរាជ័យ And he goes to the failure so they are completely sure they know who has the power. បាទព្រះអង្គយឺតទៅកាន់អ្នកដែលបរាជ័យដូច្នេះពួកគេស្គាល់ថាតើអ្នកណាជាអ្នកមានអំណាចជាសារពិតប្រាកដ A disciple must remember that Jesus has the power and that we do not. ភាពជាសិស្សគឺត្រូវស្គាល់ថាព្រះយេស៊ូវទើបជាអ្នកមានអំណាចជាស្ដាហើយពួកគេនោះគឺគ្មានអំណាចអ្វីទេ And this is so easy to forget. We get on in ministry, in life, we have a few successes, and we quickly forget who has the power, who makes disciples. បាទហើយវាជាការមួយដែលយើងឆាប់ភ្លេចណាស់បាទពេលខ្លះយើងដូចជារីកចម្រើនក្នុងជីវិតរីកចម្រើនក្នុងព័ន្ធកិច្ចយើងជោគជ័យរឿង2 3អញ្ចឹងយើងឆាប់ភ្លេចថាអ្នកណាជាអ្នកមានអំណាចហើយអ្នកណាគឺជាអ្នកបង្កើតសិទ្ធិបាទ A disciple must always remember their sin, always remember their failure. បាទសិស្សគឺត្រូវតែចងចាំអំពីបាបរបស់ពួកគេហើយត្រូវចងចាំអំពីភាពបរាជ័យរបស់ពួកគេ So a disciple fails. That's their first role. បាទសិស្សដែលបរាជ័យនោះគ្រាន់តែជាការចាប់ផ្ដើមទី1ទេ But failure is not the end of the story. It's not the whole story. A disciple fails and follows. ប៉ុន្តែភាពបរាជ័យនោះមិនមែនជាចុងបញ្ចប់ទាំងស្រុងទេប៉ុន្តែត្រូវតែបរាជ័យហើយត្រូវដើរតាម Jesus' word is so powerful that he uses failed fishermen as his followers. He uses failed fishermen to fish for people. បាទព្រះបន្ទូលរបស់ព្រះយេស៊ូវគឺមានអំណាចជាស្ដាទ្រង់បានធ្វើឲ្យអ្នកបរាជ័យនេសាទនោះខ្លាចជាអ្នកដើរតាមព្រះអង្គពីអ្នកបរាជ័យអ្នកនេសាទដែលបរាជ័យហើយមកនេសាទមនុស្សវិញ Jesus is the great disciple maker, but he uses disciples to catch disciples. ព្រះយេស៊ូវគឺជាអ្នកបង្កើតសិស្សដ៏អស្ចារ្យហើយព្រះអង្គប្រើសិស្សផ្សេងប្រើសិស្សនោះឲ្យទៅឈោងចាប់សិស្សផ្សេងទៀត One activity, making disciples, two roles, the disciple maker and the disciple. បាទសកម្មភាពមួយគឺក្នុងការបង្កើតសិស្សគឺមានអ្នកបង្កើតសិស្សហើយនិងសិស្ស I just want to show you quickly why I think it's important to have both roles. I want to show you why both the disciple maker is needed and why we need the disciple who fails and follows. បាទខ្ញុំចង់បង្ហាញយ៉ាងខ្លីថាហេតុអ្វីបានជាមានសារៈសំខាន់ចំពោះតួនាទីទាំងពីរនេះខ្ញុំចង់បង្ហាញថាហេតុអ្វីបានជាយើងត្រូវការទាំងអ្នកបង្កើតសិស្សហើយនិងសិស្សអ្នកដែលបរាជ័យហើយនិងដើរតាម If a disciple forgets about the disciple maker, the disciple either becomes proud or fearful. បើសិនជាសិស្សគេភ្លេចអ្នកបង្កើតសិស្សអញ្ចឹងតើពួកគេចាប់ផ្ដើមមានភាពអំនួតឯកាយឬក៏គេមានភាពភ័យខ្លាច A disciple who forgets the disciple maker might start to think that it's we who make disciples, and so we end up becoming proud if we accomplish this. បាទបើសិនជាសិស្សដែលភ្លេចពីអ្នកដែលបង្កើតសិស្សនោះហើយជាពួកគេគិតថាពួកគេគឺជាម្នាក់ដែលបង្កើតសិស្សហើយដូច្នេះហើយនៅពេលដែលពួកគេមានសិស្សទាំងអស់នោះគេចាប់ផ្ដើមមានអំនួត But we also might become fearful if we think the task is just up to us. If we forget about the disciple maker, we might think that this task is too big and so become afraid. បាទហើយបើសិនយើងជាសិស្សយើងគិតថាអូយើងជាអ្នកបង្កើតសិស្សហើយយើងត្រូវតែបង្កើតសិស្សដូច្នេះយើងថាជាមានភាពភ័យខ្លាចក្នុងការទៅបង្កើតសិស្ស Moreover, a disciple can not just forget the disciple maker, but a disciple can forget themselves as well. បាទអ្នកបង្កើតសិស្សគឺអ្នកបង្កើតសិស្សគឺមិនអាចភ្លេចពីសិស្សទេប៉ុន្តែសិស្សនោះទេអាចភ្លេចពីខ្លួនឯង They might think it's Jesus who makes disciples and that we don't have a role, and so maybe he just bypasses, maybe he just catches the fish by himself. ប្រហែលជាគេគិតថាអូព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគឺជាអ្នកធ្វើទាំងអស់ហើយព្រះអង្គចឹងព្រះអង្គធ្វើតែឯងទៅពួកគេអត់ត្រូវធ្វើការអីទេ So a disciple who forgets about themselves becomes lazy. ដូច្នេះសិស្សដែលភ្លេចអំពីស្ថានរបស់ពួកគេផ្ទាល់នោះធ្វើឲ្យពួកគេខ្លាចជាមនុស្សខ្ជិលហើយ They think that Jesus does it all and we do nothing. We have no role. ពួកគេគិតថាព្រះយេស៊ូវគឺជាអ្នកធ្វើទាំងអស់ហើយពួកគេអត់ធ្វើអីទេហើយពួកគ្មានទូនាទីអ្វីដែរ But a disciple who remembers themselves and the disciple maker sees that Jesus uses disciples to catch other disciples. ប៉ុន្តែសិស្សដែលចងចាំថាព្រះយេស៊ូវគឺជាអ្នកបង្កើតសិស្សនោះពួកគេទៅប្រាជ័យហើយពួកគេអាចដើរតាមព្រះអង្គ Jesus is the disciple maker, he catches disciples, and we are the disciples who fail and follow.
ព្រះយេស៊ូវគឺជាអ្នកបង្កើតសិស្សហើយព្រះអង្គឈោងចាប់សិស្សផ្សេងៗហើយយើងទាំងអស់គ្នាគឺជាសិស្សដែលបរាជ័យហើយត្រូវដើរតាមព្រះអង្គ We must remember our sin and follow our Lord in trust and obedience. បាទយើងត្រូវតែចងចាំចំពោះអំពើបាបរបស់យើងហើយត្រូវតែស្ដាប់បង្គាប់និងទុកចិត្តព្រះអង្គ To put this in another way, there is one great commission, one great task, making disciples. បាទគឺជាកិច្ចការមួយដែលផ្សេងទៀតក្នុងកិច្ចការមួយគឺជាមហាបេសកកម្មដ៏អស្ចារ្យហើយជាកិច្ចការមួយដ៏អស្ចារ្យដែលយើងត្រូវទៅបង្កើតសិស្ស But there are two roles, the Lord of the Great Commission and the worker of the Great Commission. បាទគឺជាព្រះជាម្ចាស់មហាបេសកកម្មហើយនៅអ្នកធ្វើមហាបេសកកម្ម The Lord of the Great Commission makes disciples and the worker of the Great Commission fails and follows. បាទគឺព្រះជាម្ចាស់មហាបេសកកម្មជាអ្នកបង្កើតសិស្សហើយអ្នកបម្រើអ្នកធ្វើកម្មមហាបេសកកម្មនោះគឺជាអ្នកបរាជ័យហើយដើរតាម The Lord uses the worker to catch further workers. បាទព្រះគឺប្រើអ្នកដែលធ្វើការនោះទៅឈោងចាប់អ្នកបម្រើផ្សេងៗទៀត So what about Phnom Penh Bible School? What can we say on this 26th anniversary, looking back and looking forward? ចុះចំពោះសាលាព្រះពីក្នុងពេលយើងវិញតើយើងមើលពីអ្វីនៅថ្ងៃខួបទី26នេះមើលពីខាងក្រោយហើយមើលពីខាងមុខ As we look back over 26 years, Jesus is the one who has filled this school with staff and students. យើងក៏លេខមើលការ26ឆ្នាំកន្លងទៅយើងឃើញថាព្រះយេស៊ូវគឺជាអ្នកបំពេញនៅទីនេះឲ្យមានអ្នកធ្វើការហើយមានសិស្សានុសិស្សជាច្រើន Jesus has filled this school like he filled the net with fish, full to the brimming and overflowing. បាទព្រះយេស៊ូវគឺបានបំពេញសាលានេះដូចជាព្រះអង្គបានឲ្យមានត្រីជាប់នៅក្នុងអួនជាច្រើនចឹងគឺបានពោពេញហូរហៀ Boats sink when Jesus fills. បាទទូលដូចជាពីបហើយនៅពេលដែលព្រះអង្គបានបំពេញ And so we look back in thanks. We give thanks to the Lord of the Great Commission, the great disciple maker, and we give thanks that the Lord of the Great Commission has filled this place with workers. បាទយើងក៏លេខទៅមើលខាងក្រោយទៅយើងអរគុណព្រះអង្គយើងអរគុណព្រះជាម្ចាស់បេសកព្រះជាម្ចាស់មហាបេសកកម្មដែលព្រះអង្គជាអ្នកបង្កើតសិស្សហើយយើងអរគុណដល់ព្រះជាម្ចាស់បេសកកម្មដែលព្រះអង្គបានបំពេញទីនេះឲ្យមានអ្នកធ្វើការ And looking forward to the future, the next year, the next 26 years, or Jesus' return. បាទយើងក៏សម្លឹងមើលនៅខាងមុខទៀតមួយឆ្នាំក្រោយ26ឆ្នាំក្រោយហើយរហូតដល់តែព្រះអង្គយាងមកវិញ We prepare disciples by pointing to the great disciple maker, Jesus. បាទយើងរៀបចំឲ្យមានសិស្សដើម្បីឲ្យចង្អុលបង្ហាញទៅកាន់អង្គយេស៊ូវគ្រីស្ទគឺជាអ្នកបង្កើតសិស្ស We prepare workers for the Great Commission by pointing to the Lord of the Great Commission. យើងរៀបចំឲ្យមានអ្នកបម្រើសម្រាប់មហាបេសកកម្មដើម្បីចង្អុលបង្ហាញឲ្យឃើញពីព្រះជាម្ចាស់នៃមហាបេសកកម្ម In the Great Commission, Lord and worker work together. នៅក្នុងមហាបេសកកម្មគឺព្រះជាម្ចាស់ហើយនិងអ្នកធ្វើការគឺធ្វើការជាមួយគ្នា The disciple maker works through disciples. បាទគឺអ្នកបង្កើតសិស្សគឺធ្វើការតាមរយៈសិស្ស Jesus uses failed fishermen to fish for people. ព្រះយេស៊ូវបានប្រើអ្នកនេសាទដែលបរាជ័យហើយឲ្យទៅនេសាទមនុស្សវិញ So let us prayerfully look forward with these two roles in view. Let us remember the disciple maker and our roles as disciples. បាទសូមយើងបានទិដ្ឋានឲ្យសម្លឹងឆ្ពោះទៅមុខដោយឃើញទូលទី2នៅក្នុងគំនិតរបស់យើងហើយចងចាំថាយេស៊ូវគឺជាអ្នកបង្កើតសិស្សហើយទូលទីរបស់យើងនោះគឺជាសិស្សទេ We work in the power of the Lord of the Great Commission as we wait his return. Come, Lord of the Great Commission, come. យើងធ្វើការក្រោមអំណាចនៃអំណាចជាស្ដារនៃព្រះជាម្ចាស់នៃព្រះជាម្ចាស់នៃមហាបេសកកម្មហើយយើងរងចាំការយើងត្រឡប់មកវិញបងប្អូនព្រះអង្គសូមព្រះអង្គបានយាងមកសូមព្រះជាម្ចាស់មហាបេសកកម្មបានយាងមក Amen.